ចាតសិរិជនជាទីមេត្រីនៅពេលនេះយើងមានចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងសភាពការណ៍នៅក្នុងប្រទេសរុស្ស៊ីវិញម្ដងដោយរុស្ស៊ីបានធ្វើតេស្តប្រព័ន្ធការពារដែនអាកាសរបស់ខ្លួនដែលស្ថិតនៅក្នុងតំបន់គ្រីមៀស្របពេលដែលសហរដ្ឋអាមេរិកនិងអ៊ុយក្រែនបានធ្វើសមយុទ្ធយោធារួមគ្នានៅសមរភូមិនេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័របានចេញផ្សាយនៅថ្ងៃទី23ខែមិថុនាឆ្នាំ2021 រុស្ស៊ីបានធ្វើតេស្តសមត្ថភាពប្រងជើងកាន់នៃប្រព័ន្ធការពារដែនអាកាសរបស់ខ្លួននៅតំបន់គ្រីមៀស្របពេលដែលអ៊ុយក្រែននិងប្រទេសជាសមាជិកអង្គការ NATO បាននឹងកំពុងធ្វើសមយុទ្ធយោធារួមគ្នានៅសមុទ្រខ្មៅនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានរ៉យទ័រនៅថ្ងៃអង្គារទី23ខែមិថុនាឆ្នាំ2021សមយុទ្ធយោធាប្រចាំឆ្នាំខាងលើដែលហៅថាស៊ីប្រីសបានចាប់ផ្ដើមការពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបន្ទាប
នៅលើផ្ទៃសមុទ្រខ្មៅក្បែរតំបន់គ្រីមៀយោងតាមសេចក្តីរាយការណ៍នាថ្ងៃអង្គាររបស់ប្រព័ន្ធផ្សព្វផ្សាយក្នុងប្រទេសរុស្ស៊ីទីក្រុងមូស្គូទៅតែបានធ្វើតេស្តសមត្ថភាពត្រៀមលក្ខណៈនៃប្រព័ន្ធការពារដែនអាកាសដូចជា S-400 និង Panzer នៅឯតំបន់គ្រីមៀសមយុទ្ធយោធា Cypress មានរយៈពេល2សប្តាហ៍ហើយមានការចូលរួមពីកងទ័ពប្រហែល 5,000 នាក់ព្រមទាំងនាវា30គ្រឿងនិងជនហោះ40គ្រឿងមកពី NATO និងប្រទេសមួយចំនួនផ្សេងទៀតក៏បញ្ជាក់ថាទីក្រុងមូស្គូចាត់ទុកឧបទ្វីបគ្រីមៀគឺជាផ្នែកនៃប្រទេសរុស្ស៊ីប៉ុន្តែអន្តរជាតិមិនទទួលស្គាល់នោះឡើយដោយនៅតែចាត់ទុកវាជាផ្នែករបស់អ៊ុយក្រែនកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើសពីអាហារ